របៀប 5 យ៉ាងនៅក្នុងការថែរក្សាស្បែកមុខដើម្បីជួយស្បែកមុខរបស់យើងកុំជួបជាមួយនឹងបញ្ហាឡើងមុនកប់និងជាពិសេសនោះគឺការឡើងមុនក្បាលខ្មៅហ្វ្រង់លេអ្នកជំនាញផ្នែកអាហារូបត្ថម្ភទារកនិងកុមារនៅប្រទេសបារាំងតាំងពីឆ្នាំ1947ជាម្សៅទឹកដោះគោគុណភាពខ្ពស់ផលិតនិងវេចខ្ចប់ក្នុងប្រទេសបារាំងធានាគុណភាពល្អ 100% ផ្ដោតសំខាន់ទៅលើសុខភាពទារករហូតដល់មនុស្សចាស់ហ្វ្រង់លេអ្នកឯកទេសផ្នែកអាហារូបត្ថម្ភជំរាបសួរទៅកាន់ប្រិមត្តរបស់ Healthy Cambodia ជួបគ្នាម្ដងទៀតនៅក្នុងកម្មវិធីវិទ្យុទីក្រុងនៅក្នុងនេះគឺខ្ញុំនឹងមកនិយាយពីពន្ធទៅនឹងទម្លាប់ប្រចាំថ្ងៃមួយចំនួនដែលជួយឲ្យយើងនឹងកម្លាំងមុនក្បាលខ្មៅកម្លាំងមុនកប់ជាពិសេសនឹងកុំជួបជាមួយនឹងបញ្ហាឡើងមុននេះតែម្ដងខ្ញុំជឿថាអ្នកដែលជួបជាមួយនឹងបញ្ហាឡើងមុនគឺគាត់ប្រកាសជាដឹងពីទម្លាប់អាក្រក់របស់គាត់មួយចំនួនដែលធ្វើឲ្យគាត់នឹងឡើងមុនតែពេលខ្លះក៏គាត់មិនអាចកែប្រែឬក៏មិនអាចផ្លាស់ប្ដូរទម្លាប់នឹងបានក៏ប៉ុន្តែបើសិនជាបងប្អូននៅតែធ្វើអញ្ចឹងគឺផ្ទៃមុខរបស់យើងអត់មានថ្ងៃស្អាតគេទីអញ្ចឹងឥឡូវត្រឡប់មកវិញគឺខ្ញុំប្រាប់ពីទម្លាប់មួយចំនួនដែលអាចជួយបងប្អូនទាំងអស់គ្នានឹងគឺទទួលបានផ្ទៃមុខដែលស្អាតហើយអាចសើចជួយបញ្ហាឡើងមុននោះទេទម្លាប់ទី1បន្ទាប់ពីបងប្អូនមកពីខាងក្រៅវិញខ្ញុំជឿថាប្រកាសជាមាន make up ខ្លះឬក៏អ្នកខ្លះអាចនឹងលាប sunscreen អញ្ចឹងទៅអញ្ចឹងនៅពេលដែលមកដល់បន្ទប់វិញរឿងដែលបងប្អូនទាំងអស់គ្នាគួរតែចាប់ផ្ដើមធ្វើមុនគេនឹងគឺចាប់ផ្ដើមសម្អាតផ្ទៃមុខរបស់យើងមុនគេដោយការប្រើប្រាស់ជាមួយនឹងទឹក remove make up អញ្ចឹងកន្លែងទីនេះគឺសំខាន់ខ្លាំងមែនទែនដើម្បី remove make up ចេញពីផ្ទៃមុខរបស់យើងបានគឺកុំភ្លេចជ្រើសរើសជាមួយនឹងផលិតផលដែលល្អបច្ចុប្បន្ននៅក្នុងប្រទេសខ្មែររបស់យើងមានផលិតផលមួយចំនួនដែលគាត់ប្រើប្រាស់ជាលក្ខណៈប្រេងដូងយកមកធ្វើការ remove make up ផងដែរអញ្ចឹងការប្រើប្រាស់ប្រេងដូងយកមក remove make up នេះក៏វាជារឿងល្អមួយផងដែរពីព្រោះប្រេងដូងគឺជាសារធាតុមួយដែលសម្បូរទៅដោយសារធាតុដែលល្អចំពោះស្បែកមុខរបស់យើងហើយវាជាផលិតផលដែលធម្មជាតិផងដែរក៏ប៉ុន្តែបើសិនជាបងប្អូនទម្លាប់នៅក្នុងការប្រើប្រាស់ជាមួយនឹងប្រភេទ remove make up ផ្សេងៗក៏យើងអាចប្រើបានផងដែរហើយក្រៅពីយើង remove make up រួចហើយរឿងដែលបងប្អូនត្រូវធ្វើបន្ទាប់នឹងគឺទៅលាងជាមួយនឹងហ្វូមដើម្បីលាងសម្អាតផ្ទៃមុខរបស់យើងនឹងគឺឲ្យបានស្អាតចំណុចទី3ក្រោយពីយើងលាងសម្អាតជាមួយនឹងហ្វូមរួចហើយគឺកុំភ្លេចប្រើប្រាស់ជាមួយនឹងប្រភេទ linser ឬក៏យើងហៅថា hydrate អាណ័យថាទឹកដែលប្រន់សំណើមទៅកាន់ផ្ទៃមុខរបស់យើងការធ្វើបែបនេះគឺវាជួយឲ្យផ្ទៃមុខរបស់យើងនឹងគឺអត់មានមុនកប់នោះទេហើយក៏អត់មានមុនក្បាលខ្មៅច្រើនដូចគេដូចឯងនោះដែរដោយសារទី1គឺយើងបានរីមូវជាមួយនឹង make up ហើយទី2យើងបានជម្រះជាមួយនឹងហ្វូមហើយហើយចំណុចទី3នោះគឺយើងបានប្រើប្រាស់ជាមួយនឹងទឹក cleanser ហ្នឹងហើយហើយទឹក cleanser នេះគឺដើរតួនាទីយ៉ាងសំខាន់តែម្ដងនៅក្នុងការជួយបឺតឬក៏ដូចជាសារធាតុកកស្ទះមួយចំនួននៅតាមគោរោមដើម្បីកុំឲ្យគោរោមរបស់យើងនឹងស្ទះបង្កតែជាបញ្ហាឡើងមុនក្រៅពីនេះបងប្អូនអាចប្រើប្រាស់ជាមួយនឹងហៅថាទឹក toner ក៏បានដែរយកមកជូតនៅលើផ្ទៃមុខរបស់យើងបើសិនជាទឹក toner មួយចំនួនអាចនឹងមាន pH ខ្ពស់ឬក៏ជាតិកាត់ខ្លាំងយើងគួរតែប្រើប្រាស់វាតែ2-3ដងក្នុងមួយសប្ដាហ៍បានហើយក៏ប៉ុន្តែបើសិនជាលក្ខណៈធម្មជាតិទឹកដែលធម្មជាតិដូចជាទឹក hydrate ឬក៏ទឹកផ្សេងៗដែលតាក់ទងទៅនឹងធម្មជាតិគ្រឿងខូស្មេតិកបែបធម្មជាតិបងប្អូនអាចប្រើជាប្រចាំគឺល្អតែម្ដងអញ្ចឹងហើយបច្ចុប្បន្ននេះគឺសបុផលិតផលជាច្រើនអញ្ចឹងការជ្រើសរើសផលិតផលយកមកប្រើប្រាស់គឺជារឿងដែលសំខាន់ខ្លាំងមែនទែនបើសិនជាបងប្អូនជឿចិត្តនៅក្នុងការស្រឡាញ់ផលិតផលបែបធម្មជាតិគួរតែប្រើបែបធម្មជាតិទៅដើម្បីឲ្យមុខរបស់យើងនឹងគឺស្អាតក្នុងរយៈពេលយូរវែងជាងការប្រើប្រាស់ផលិតផលដែលមានជាតិកាត់ខ្លាំងពេកដែលវាអាចនឹងធ្វើឲ្យផ្ទៃមុខរបស់យើងងាយជួបជាមួយនឹងបញ្ហាផ្សេងៗនាថ្ងៃក្រោយហើយក្រៅពីយើងប្រើប្រាស់ជាមួយនឹងទឹក cleanser ឬក៏ទឹក toner ឲ្យនឹងរួចហើយគឺបងប្អូនអាចប្រើប្រាស់ជាមួយនឹងសេរ៉ូមន្តក់ទៅលើមុនទៅលើបញ្ហាស្នាមនៅលើផ្ទៃមុខរបស់យើងហើយការធ្វើបែបនេះជាប្រចាំវានឹងជួយផ្ទៃមុខរបស់យើងនឹងគឺអត់ជួបជាមួយនឹងបញ្ហាឡើងមុនឬក៏បញ្ហាស្នាមនៅលើផ្ទៃមុខរបស់យើងនោះទេត្រូវចាំថាផលិតផលដែលល្អគឺមិនអាចស្អាតក្នុងរយៈពេលខ្លីនោះទេពីព្រោះផលិតផលដែលល្អត្រូវការរយៈពេលវែងនៅក្នុងការព្យាបាលមុខរបស់យើងអញ្ចឹងជាការ recommend ឬក៏ជាការណែនាំពីខាងខ្ញុំទៅវិញខ្ញុំគិតថាបងប្អូនទាំងអស់គ្នាគួរតែព្យាយាមធ្វើយ៉ាងណាប្រើប្រាស់ផលិតផលតាមបែបធម្មជាតិឲ្យបានច្រើនជាជាងផលិតផលមួយចំនួនដែលមានជាតិកាត់ខ្លាំងដែលអាចនឹងធ្វើបងប្អូនទាំងអស់គ្នាជួបជាមួយនឹងបញ្ហាឡើងខ្សែមុខឡើងបញ្ហាជាំឬក៏ឡើងជាមួយនឹងបញ្ហាមុនធំៗនៅថ្ងៃក្រោយផងដែរសម្រាប់របស់យើងមកយើងអត់ថែយើងអត់ជួយចិត្តទុកដាក់យើងអត់ខ្វល់ខ្វាយគ្មានពីណាគេអាចជួយយើងបានទេអរគុណច្រើនជួបគ្នាជាមួយនឹងខ្ញុំសិថានៅវីដេអូក្រោយ